សួស្តីអ្នកនរគ្នាថ្ងៃនេះមកជួបជាមួយខ្ញុំម្ដងទៀតហើយហើយដោយសារថ្ងៃមុនហ្នឹងខ្ញុំបានសន្យាជាមួយអ្នកនរគ្នាថាចេញពីឲ្យអ្នកនរគ្នាអញ្ចឹងណាតែខ្ញុំមិនបានចេញទេដោយសារខ្ញុំលើកព័ត៌មានអំពីសៀមនៅវាយប្រហារខ្មែរពួកអាឈាមថោកហ្នឹងអ្នកនរគ្នាគួរយល់ជារឹកសន្តានវាឆ្កែនៅឆ្កែអញ្ចឹងឯងគេថាជាដូនជាតាវាឆ្កែបានតែបាញ់ចុះហើយវាបានវាដឹងខ្លួនអីចឹងណាទឹកលិចឡើងដល់កចិត្តងាប់អស់ហើយនៅនេះទៀតចង់បានទឹកដីខ្មែរទៀតអីចឹងណាហើយអញ្ចឹងហើយទៅធ្វើឲ្យការសម្រាយរបស់ admin ហ្នឹងល្អល្អួលហើយបានចេញភាគថ្មីឲ្យអ្នកនរគ្នាហើយថ្ងៃនេះ admin ក៏បានចេញភាគថ្មីឲ្យអ្នកនរគ្នាដែរតែបានច្រើនភាគទេបានតែមួយភាគណាដោយសារ admin រវល់មើលព័ត៌មានឥឡូវកុំគិតរឿងប្រទេសថោកទាប ពួកប្រទេសតៃស្មឹងហ្នឹងឯងអ្នកនរគ្នាយកមកចូលសាច់រឿងយើងទាំងអស់គ្នា Slay Beach ឈប់អត់មានថាអត់ចុចមេដៃឲ្យខ្ញុំទេណា Subscribe ផងចាបើចិត្តល្អអាណិត admin ជួយ Subscribe admin ម្នាក់មួយទៅ admin សុំវនេះជីវិត តែផ្ដើមពីដំបូងហ្នឹងយើងឃើញថាមូឈីងអ៊ីគាត់កំពុងតែគេងនៅកន្លែងណាមិនដឹងដែលមានរំលក់ទឹកធ្លាក់ត្រូវមុខគាត់ហើយមានក្លិនល្អជាច្រើននៅជុំវិញហ្នឹងមូឈីងអ៊ីគាត់ក៏ភ្ញាក់ផ្អើលហើយក៏និយាយថាតើនេះជាកន្លែងណានោះនេះខ្ញុំមិនមែនបូជាបលឹងដើម្បីបូជាដល់ពួកបិសាចណាឯង ញាប់គ្នាមានមានចង់និយាយថាមានពិតជាឡៃចិត្តខ្លាំងតែនគេថារូបរាងថ្មីរបស់កូនមានមានគេថាគួរឲ្យស្រឡាញ់ខ្លាំងមែនតែនតែម្ដងហើយនេះ ហើយបន្តមកកូនមីនមីនហ្នឹងក៏និយាយតទៀតថាហេតុអ្វីទីនេះមានមនុស្សច្រើនច្រើនស្លាប់អូយហេតុអ្វីក៏ទីនេះមានមនុស្សស្លាប់ច្រើនម្ល៉េះតើខ្ញុំនៅទីណាហ្នឹងតើនេះគឺជាពិធីបុណ្យសពមែនទេហើយបន្ទាប់មកយើងក៏ឮសំឡេងបុរសម្នាក់និយាយថាអញ្ចេះហើយ5ថ្ងៃទៀតដល់ពិធីចូលឆ្នាំថ្មីទៀតហើយប្រហែលជាមនុស្សឈួតនៅក្នុងវិមានលីងសៀនោះឈួតម្ដងទៀតហើយ ហើយបន្ទាប់មកកូនមីនមីនហ្នឹងក៏និយាយថាហាទីនេះមានមនុស្សអីចឹងណាមនុស្សគ្នាកំពុងតែភ្ញាក់ផ្អើលផងចប់មកម្នាក់ប្រុសនោះក៏និយាយថាចេះលើកហ្នឹងប្រហែលជាមូជីងណាត្រូវបំផ្លាញម្ដងហើយហើយគាត់ក៏បាននិយាយបន្តទៀតថាបើសិនជាម្នាក់ប្រុសមូជីងហ្នឹងត្រូវបំផ្លាញប្រហែលជាកន្លែងហ្នឹងគ្មានកន្លែងចុះសពទៀតទេវាពេញអញ្ចឹងណាអ្នកនរគ្នាហើយម្នាក់ប្រុសហ្នឹងក៏និយាយតទៀតថាប៉ុន្តែពេលដែលមូឈិងអ៊ីស្លាប់ទៅសាររបស់គាត់ក៏បានក្លាយទៅជាមនុស្សឈួត ក្នុងរយៈពេល10ឆ្នាំមកនេះគេបានបំផ្លាញនិកាយជាច្រើនដើម្បីយកទ្រព្យសម្បត្តិហើយដើម្បីឲ្យមូឈិងអ៊ីរស់ឡើងវិញ ចង់និយាយថាអញ្ចឹងអូយសម្រាយមិនសម្រាយមកចូលសម្លេងឯណាអញខឹងខ្លះមកអ្នកទាំងអស់គ្នា admin ឈប់និយាយភ្លាវហើយ admin ចូលមកនិយាយក្នុងសាច់រឿងវិញហើយក៏ឈប់បញ្ចូលសម្លេងដែរតមកម្នាក់ប្រុសហ្នឹងក៏និយាយថាមូឈិងអ៊ីស្លាប់អស់រយៈពេល10ឆ្នាំហើយហើយបន្ទាប់មកម្នាក់ប្រុសហ្នឹងក៏និយាយតទៀតថាតើមូឈិងអ៊ីណានៅអាចបញ្ឈប់រឿងហ្នឹងបានអត់បើសិនជារឿងហ្នឹងនៅតែកើតឡើងទៀតសំណាក់របស់លីងសៀហ្នឹងប្រហែលជាក្លាយទៅជាសំណាក់បិសាចហើយហើយចំណែកអាមួយឈិងអេគាត់អត់ចាប់អារម្មណ៍រឿងហ្នឹងទេគាត់បែរជាចាប់អារម្មណ៍ថាគាត់ស្លាប់អស់10ឆ្នាំហើយមែនហើយគាត់ក៏និយាយតទៀតថាហើយយានលីគាត់បានបង្វែរនិកាយយានសៀទៅជានិកាយបិសាចគាត់និយាយដល់ត្រឹមហ្នឹងក៏និយាយតទៀតថាវានឹងអាចកើតឡើងបានយ៉ាងម៉េចនេះគាត់មានជាការឆ្ងល់ជាខ្លាំងដោយសារអីអ្នកទាំងអស់គ្នាគួរយល់ឲ្យនិកាយយេងសៀគឺជានិកាយនៃអមតៈហើយពួកគាត់ហ្នឹងសុទ្ធតែពួកបរិសុទ្ធទៅចាណាបើសិនជាសុកសុកនិកាយលីងសៀហ្នឹងក្លាយទៅជានិកាយបិសាចច្បាស់ជាចម្លែកខានឯអ្នកគ្នានិយាយដល់ត្រឹមហ្នឹងពីអ្នកប្រុសហ្នឹងក៏ដើរចាញ់ហើយអ្នកគ្នាមិនបាច់ឆ្ងល់ទេបានសម្លេងហ្នឹងវល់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 ដោយសារដាក់ដង្ហើសោកចង់ងាប់ឯនេះចង់និយាយថាខ្ញុំដាក់ដង្ហើហ្នឹងដោយសារអីស្អុះក្តៅស្អុះខ្លាំងមែនតើអាស្រមកំពុងតែមិនល្អចង់ជេរពួកក្បាលថោកទីបសៀមអស់ហ្នឹងខ្លាំងមែនតើតែខ្ញុំអត់ហ៊ានជេរដាក់ក្នុងផែកទេអ្នកគ្នាខ្លាចគេបិទផែកអីចឹងណាអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ហើយអាសនៅលើហ្នឹងធ្វើបានខ្ញុំអត់អានអានថាស្អីតួអង្គមិនសំខាន់ហ្នឹងខ្ជិលអានហើយពីអ្នកហ្នឹងនិយាយថាយេលីហ្នឹងកំពុងតែនៅព្រៃខ្មោចអីចឹងហើយមូជីងអីក៏គាត់ថាហាព្រៃខ្មោចអីចឹងណាគាត់បែបតក់ស្លុតណាអ្នកគ្នាអឺខ្ញុំអត់យល់ទេនេះតួឯងយើងដូចតក់តក់ស្លុតមិនទេនិយាយស្អីក៏តក់ស្លុតដែរហើយបន្ទាប់មកកូនស្រីយើងក៏និយាយថាចេះតើយឺលីហ្នឹងយំប្រហែលដងហើយអីចឹងណាណែគ្នាហត់ខ្លាំងតែ តបមកកូនស្រីអ្នកទាំងអស់គ្នាហ្នឹងក៏បាននិយាយថាយាលីហ្នឹងតែងតែប្រព្រឹត្តល្អធ្វើល្អជាមួយនឹងកូនស្រីបើនិយាយថាយាលីហ្នឹងក្លាយទៅជាឃាតករដ៏ឃោរឃៅក៏កូនស្រីយើងអត់ជឿដែរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដោយសារខ្ញុំរៀងឈឺកតិចអញ្ចឹងហើយខ្ញុំមិនអាចជំទាវបានទេហើយអ្នកទាំងអស់គ្នាក៏ត្រូវស្ដាប់សំឡេងកងូកងូខ្ញុំនឹងដែរដោយសារខ្ញុំឈឺកមកសម្រាប់ទៅឈឺកនេះអ្នកទាំងអស់គ្នាអាវិអាចសម្លេងមុនហ្នឹងគឺថាខ្ញុំអត់ជឿស្រ័យផងដោយសារខ្ញុំសម្រាយទាំងឈឺកតែម្ដងចាគឺថាអឺសាហាវខ្លាំងតែហើយយើងចូលមកដល់ភាគនេះគឺថាកូនស្រីយើងដើរមកហ្នឹងក៏បានជួបប៉ាក់មួយហើយអ្នកគ្នាមិនបាច់អានទេដោយសារប៉ាក់ហ្នឹងតិចទៀតងាប់អស់ហើយហើយយើងក៏បានជួបជាមួយយាលីដែរអ្នកគ្នាចង់និយាយថាអូយាលីសងាខ្លាំងតែហើយគាត់ក៏បាននិយាយថាសម្លាប់កូនចៅគាត់ហ្នឹងក៏លោតចូលដើម្បីទៅសម្លាប់ពួកហ្នឹងអីចឹងណាហើយពួកហ្នឹងក៏តក់ស្លុតដែរដោយសារខ្លួនពីណាគេប្រយុទ្ធប្រឆាំងជាមួយយាលីបានទេតែកូនស្រីយើងក៏ចូលទៅជួយអីចឹងណាអ្នកគ្នាចង់និយាយថាអមតៈអមតៈចូលជួយអីចឹងណាហើយចំណែកឯយាលីវិញមកគាត់គេថាភ្ញាក់ផ្អើលក៏មិនតែនហើយបន្ទាប់មកគាត់ក៏បាននិយាយថាតើអ្នកឯងហ្នឹងគឺជាណាគេហើយតមកតួកូនស្រី admin ហ្នឹងក៏និយាយថាខ្ញុំគឺជាគ្រូអ្នកឯងតមកក៏ថាស្នៀតគេនិយាយថាស្នៀតទឹកខ្សោយអីចឹងណាអ្នកគ្នាស្នៀតហ្នឹងគឺថាមួយទៅមួយជើងអីមួយទេដែលចេះធ្វើក្រៅពីហ្នឹងមួយពីណាគេចេះតែគឺជាស្នៀតសម្ងាត់របស់មួយជើងអីអីចឹងណាអ្នកគ្នាហើយបន្ទាប់មកយាលីហ្នឹងគឺថាគាត់អត់ជឿតែម្ដងហើយគាត់ក៏បានហៅស្នៀតហ្នឹងម្ដងទៀតហើយក៏ឡើងទៅច្បាច់ករបស់មូឈីងអីតែម្ដងអ្នកគ្នាគាត់ថាគាត់មិនជឿដាច់ខាតអីចឹងណាអ្នកគ្នាអ្នកគ្នាអត់មានអធិស្ឋានផងដោយសារអីអាពេលអត់មានបញ្ចូលសម្លេងថ្ងៃមុនហ្នឹងគឺថាអត់មានឈឺកខ្លាំងតែហើយអានេះ admin ទៅបញ្ចូលសម្លេងថ្ងៃទីនេះជាងនឹងទេហើយអ្នកគ្នាស្ដាប់តែសម្លេង admin ទៅគឺថាអាសម្លេងមុនហើយណាសម្លេងហ្នឹងថាខុសគ្នាខ្លាំងណាស់ឥឡូវហ្នឹងវីដេអូហ្នឹងឈានដល់ទីបញ្ចប់ហើយជាទីបញ្ចប់ admin សូមនិយាយថាកំពូចសៀមពួកមានថោកទាបពួកមានតែបាញ់គេថាដូចម៉ែថ្ងៃ